ជាបឋមខ្ញុំប្រកាសណាសូមនមស្ការថ្វាយបង្គំនៅព្រះគុណម្ចាស់ព្រះសង្ឃគ្រប់អង្គនិងសូមថ្វាយការកិរិវៈចំពោះលោកគ្រូអ្នកគ្រូនិងសិស្សគុណទាំងអស់មិនថានៅក្នុងប្រទេសឬក្រៅប្រទេសទាំង6000អ្នកជាងណាទាំងប្រសក់ទាំងព្រះសង្ឃហើយប្រហែលថ្ងៃនេះមានអឺអាចារ្យផងមានកូនសិស្សមួយចំនួនទូចណាដែលគ្នាមិនទាន់បានរៀនក្បួនពលានឹងហើយក៏អ្នកដែលជាអាចារ្យ អ្នកដែលគ្រប់គ្រងលោកគ្រូអ្នកដែលចេះតាមដានលោកគ្រូអីផ្សេងៗហ្នឹងណាហ្នឹងហើយសំណូមពរលោកគ្រូហ្នឹងជួយបង្ហាញអំពីការដែលចេះមើលអំពីថ្ងៃលិចថ្ងៃអណ្ដែតនិងថ្ងៃកណ្ដាលហ្នឹងហើយអញ្ចឹងវាមានក្បួនផ្សេងមើលបែបផ្សេងក្បួនគ្រូចេញទៅវាមើលបែបផ្សេងហ្នឹងហើយអញ្ចឹងដែលលោកគ្រូបាននិយាយឲ្យថាលោកគ្រូអត់សូវមានពេលទេហ្នឹងហើយមិនតែចប់ពីការបង្រៀនសិស្សតាមអនឡាញទៅហើយឥឡូវជាប់ ពេលហ្នឹងគឺបង្ហាញវីដេអូតែម្ដងហ្នឹងហើយហើយការដែលយើងមើលអំពីលក្ខណៈថ្ងៃលិចអណ្ដែតថ្ងៃកណ្ដាលយើងមើលបែបណាអត្តៈណាយើងមើលបែបអត្តៈហ្នឹងហើយហើយគឺមើលបែបអត្តៈមើលបានគ្រប់ទម្រង់មិនថាទម្រង់ពលារួមពលាបុគ្គលយើងមើលពីឆ្នាំប្តីប្រពន្ធនៅជាមួយគ្នាសុខសុខយើងមើលឆ្នាំបច្ចុប្បន្នហ្នឹង2026ត្រូវឆ្នាំម៉ាមីហ្នឹងត្រូវឲ្យទោសឆ្នាំណាខ្លះឲ្យសុខដល់ឆ្នាំណាខ្លះមើលបានគ្រប់ទម្រង់ទាំងអស់ពលាបកាពលាមង្គលពលាសោតមុនពលាដោះគ្រោះគឺនៅក្នុងទាំងអស់ហ្នឹងហើយគ្រាន់ថាយើងមិនមែនត្រឹមតែមើលតែយកថ្ងៃអណ្ដែតថ្ងៃកណ្ដាលនឹងតែមួយទេយើងរួមជាមួយនឹងថ្ងៃសង្សារឆ្នាំកំណើតរបស់គេផងដែរតែឥឡូវពេលនេះគ្រូគ្រាន់តែបញ្ជាក់អំពីបញ្ហាតាក់ទងជាមួយនឹងការដែលយើងមើលខែណាត្រូវនឹងថ្ងៃលិចថ្ងៃអណ្ដែតហ្នឹងហើយអញ្ចឹងការមើលអត់ពិបាកមើលទេណាបើសិស្សគុណទាំងអស់គ្រាន់តែយើងសរសេរលេខ1ដល់លេខ7ហ្នឹងគ្រូចេញពីតហើយហ្នឹងហើយគ្រូចាក់ជាធម្មទៀតណាហ្នឹងហើយអញ្ចឹងយើងមើលមកនេះលេខ1មកលេខ1 2 3 4 5 6 7ឃើញទេនេះគឺអត្តយើងមានលេខ7ត្រឹមតែ7លេខទេហ្នឹងណាហ្នឹងហើយអត្តយើងមានតែលេខ7លេខអញ្ចឹងយើងគិតថាកាលណាដែលយើងមើលអំពីថ្ងៃខែលិចខែណាខែលិចគឺយើងត្រូវសម្លឹងមើលខែដើមឆ្នាំគឺខែពិសានេះពិសាត្រង់នេះពិសាណានេះពិសាពិសានេះគឺខែអាទិត្យលិចឃើញទេពិសាហើយចេះពិសាចេះចេះឃើញទេលេខ2ចេះលេខ3ពិសាចេះអាសាអាសាអាសាដល់លេខ4ស្រាបស្រាបដល់ពេលលេខ5ស្រាបផុតបបផុតបបដល់ពេលលេខ6ហាសិតដល់លេខ7កដឹកដល់ពេលលេខយើងនេះខែអស់ចំលេខយើងវាបានខែ7ហ្នឹងស្មើនឹង7លេខដែរហើយយើងបកទៅវិញមិនមែនបកយកខែមកកសេមកកសេហ្នឹងថ្ងៃលេខម្ដាយដូចខែមកកសេដូចខែពិសាទេណាគឺយើងបកពីខែមកកសេមកត្រឹមលេខ3នេះមិនមែនបកពីហោតាពិសាជាអាសាស្រាបតបុតអសិចកដឹកហើយរកមកដល់នេះមកកសេវិញបោះមាសប្រគុណចែកចំណេះអត់ទេណាហ្នឹងហើយសួរថាបើនិយាយយើងនិយាយតែចេះថាតើបើយើងរាប់អញ្ចឹងរាប់ពីកដឹកអញ្ចឹងបកមកដល់មកកសេខាងនេះវិញពីលេខ1វិញតើត្រូវអត់ឬក៏ខុសថាមិនខុសទេត្រូវបែបទម្រង់ផ្សេងណាក្បួនខ្លះឧទាហរណ៍ថាពិសាចេះអាសាស្រាពុទ្ធបុត្រអសិចកដឹកអញ្ចឹងបកមកកសេនេះវិញមកកសេបោះមៀកប្រគុណចែកលេខ5ឃើញទេណាក្បួនខ្លះគេមើលតំណែងគេមើលបកទៅអញ្ចឹងវិញទៅយកមកកសេជាមួយនឹងខែពិសាគឺថ្ងៃលេខដដែលកដាលដូចគ្នាឃើញទេបកមករកទី1វិញហ្នឹងហើយដល់គណៈបកមករកទី1អញ្ចឹងខែចែកលេខ5អញ្ចឹងចែក5ក្បួនរបស់គេហ្នឹងគេឆ្លើយថាថ្ងៃប្រហោះលេខឃើញទេដល់ពេលគេរុភូមិគឺថ្ងៃអង្គារអណ្ដែតសូរិយៈគឺថ្ងៃអាទិត្យកដាលប៉ុន្តែក្បួនដែលយើងអាចមើលឆ្លោះទំថាវាអាចមើលបានហែកក្បួនមើលបានជ្រៅនឹងទៀតមិនមែនមើលបានតម្រង់ហ្នឹងទេក្បួនវាអាចមើលបាន គ្រប់ទម្រង់ទៀតគឺយើងបកមកត្រឹមនេះវិញនេះនេះបកបកកដឹកហើយមកមគ្គសេតនៅទីនេះវិញមិនមែនមគ្គសេតនៅលេខ1វិញមគ្គសេតនៅលេខ3វិញនេះមគ្គសេតមគ្គសេតមគ្គសេតណាមគ្គសេតហើយបោះទៅនេះវិញបោះហើយមៀកមៀកប្រគុណដល់នេះចែកចែកឃើញទេអញ្ចឹងក្បួនគេមើលអញ្ចឹងឃើញទេអញ្ចឹងគឺយើងរដ្ឋាភិសាចេះអាសាទស្រាពុទ្ធបុត្រអសុចកដឹកបកធម្មលេខ3គឺមគ្គសេមគ្គសេនេះមិនមែនជាថ្ងៃអាទិត្យលិចទេមគ្គសេគឺថ្ងៃអង្គារលិចឃើញទេហ្នឹងហើយអញ្ចឹងភូមិៈសូរិយៈសុករៈអញ្ចឹងបានន័យថានេះយកអាលេខ3ហ្នឹងមកនេះភូមិៈនេះភូមិៈសូរិយៈសុករៈថ្ងៃអង្គារលិចអណ្ដែតចំថ្ងៃអាទិត្យថ្ងៃកណ្ដាលថ្ងៃសុក្រឃើញទេឬក៏សិស្សគុណទាំងអស់ហើយនឹងបងប្អូនមហាជនមិនបាច់ចង់មកចេះរាប់យាមអញ្ចឹងហ្នឹងហើយសំណពលលោកគ្រូមិនបាច់ចាំខ្លះក៏អត់ទាន់ចេះយាមហើយសូមលោកគ្រូជួយបញ្យល់បែបនេះដើម្បីឲ្យងាយយល់អញ្ចឹងយើងយកអាចចំនួនថ្ងៃលិចហ្នឹងថ្ងៃលិចថ្ងៃលិចហ្នឹងឧទាហរណ៍តែចេះឥឡូវគេចង់មើលខែពិសាតើពិសាថ្ងៃណាលិចគឺថ្ងៃអាទិត្យអាទិត្យលិចចឹងយើងយកអាចចំនួនលេខ1ហ្នឹងមកមេរបស់វាមេបូកគឺមេ5យកអាថ្ងៃលិចបូកនឹងមេ5បូកនឹង5គឺមេរបស់វាគឺមេ5អញ្ចឹងយើងយកបូក5មកឃើញថ្ងៃដែរអញ្ចឹង1បូក5ឃើញប៉ុន្មាននេះយកអាលេខ1ហ្នឹងនេះ1ហ្នឹងបូកនឹង5នេះស្មើនឹងប៉ុន្មានស្មើនឹង6ឃើញថ្ងៃអណ្ដែតអញ្ចឹងយើងយកទៀតយកអាថ្ងៃអណ្ដែតបូកនឹង5ទៀត6បូក5ឃើញប៉ុន្មានគឺឃើញ11 11 17សល់លេខប៉ុន្មានគឺសល់លេខ4នេះលេខ4ឃើញទេនេះ4នេះ4នេះថ្ងៃកណ្ដាលឃើញទេអញ្ចឹងវាអត់មានប្រមាថទេយើងយកអាចចំនួនថ្ងៃលិចបូកនឹងមេ5លើសពី7កាត់ចោលនោះយើងនឹងរកឃើញថ្ងៃអណ្ដែតដល់ពេលបានថ្ងៃអណ្ដែតចំនួនលេខប្រមាណហើយយើងយកមកបូកនឹង5ដដែលទៀតបើលើសពី7កាត់ចោលទៀតហ្នឹងហើយអញ្ចឹងយើងឃើញចំនួនថ្ងៃកណ្ដាលចាំមានថ្ងៃលិចអណ្ដែតនិងកណ្ដាលហ្នឹងហើយដែលគ្រូនិយាយមិញថាលោកគ្រូចឹងបើគេរាប់កដឹកអស់ចំណឹងហើយគេបកមកមឹកកសេស្មើនឹងខែពិសាវិញតើគេខុសអត់តែគេមិនខុសទេតែគេត្រូវបែបទម្រង់គេផ្សេងហ្នឹងហើយបែបគេផ្សេងដូចប្រមាណថាក្បួនដែលលោកគ្រូនិយាយនេះឧបមាថាចេញពីប៉ោយប៉ែតមកដល់ពេញអញ្ចឹងណាហ្នឹងហើយវាមើលបានច្រើនប៉ុន្តែក្បួនគេផ្សេងហ្នឹងហើយធៀបថាមើលបានថាប៉ោយប៉ែតចំបាត់ដបងនៅទៅតំណឹងអញ្ចឹងទៅដល់យហោអញ្ចឹងព្រោះក្បួនដែលលោកគ្រូពណ៌នានេះនិយាយនេះគឺវាហែកទៅច្រើនណាស់ហ្នឹងហើយនេះគឺជាក្បួនដែលយើងអាចមើលអំពីតាំងពីតាក់ទងជាមួយនឹងឆ្នាំនៅមនុស្សហ្នឹងនៅជាមួយឆ្នាំណាបានមិនបានក៏នៅនឹងដែរមើលតែ7លេខហ្នឹងទេឃើញទេតែមនុស្សឆ្នាំហ្នឹងបានប្រពន្ធឆ្នាំណាល្អបានប្តីឆ្នាំណាល្អមានកូនឆ្នាំណាល្អក៏មើលអាហ្នឹងហោយហោមួយទៀតគេចាត់ដឹងថាលោកគ្រូតើឆ្នាំ2026នេះចូលឆ្នាំអាស័យនេះតើឆ្នាំណាដែលឲ្យទោសដែលមិនត្រូវជាមួយឆ្នាំមមីនេះក៏គេមើលអាហ្នឹងហើយឆ្នាំណាដែលឲ្យផលក៏គេមើលអាហ្នឹងគ្រូឆ្នាំណានៅក្នុងបច្ចុប្បន្នហ្នឹងឆ្នាំគេហ្នឹងតើគេអាចនឹងរកពលាសូត្រមុនកាត់គ្រោះពេលណាសែនព្រេនថ្ងៃណាទិញរបស់ចូលថ្ងៃណាលក់របស់ចេញថ្ងៃណាឃើញទេឬក៏គេអាចរហូតដល់ថាទិញរបស់តូចធំនឹងលាក់លាក់ចឹងទៅគឺមើលបានគ្រប់ទម្រង់ទាំងអស់ណាមើលបានគ្រប់ទម្រង់ទាំងអស់គឺមើលបែបហ្នឹងឧបមាថាឥឡូវមិនមែនថាអូមិនបានលោកគ្រូមិនយកដូចគេដែរហើយលោកគ្រូអត់ចេះមែនថាលោកគ្រូមិនចេះទេលោកគ្រូលេងប្រើទៅហើយ ណាហ្នឹងហើយបានន័យលោកគ្រូថាវាឆ្អែតលោកគ្រូបង្រៀនបានន័យតែលោកគ្រូនឹងវាឆ្អែតនឹងប្រើទៅហើយបានលោកគ្រូលើកបបបង្រៀនវិញកាលណាគ្រូមួយដែលគេលើកក្បួនមកបង្រៀនបានន័យថាចំណេះជំនាញនឹងការចេះចាំនឹងការអនុវត្តវាឆ្អិនរបស់គេហ្នឹងហើយគាត់តែកលេចឃើញមកគេដឹងដល់ណាដល់ណីបាត់ហ្នឹងហើយចឹងបានលោកគ្រូចង់និយាយថា មិនមែនគ្រាន់តែមើលហើយចេះតតាមគ្នាហើយថាច្បាស់តតាមគ្នាទេរឿងខ្លះវិជាខ្លះគឺយើងត្រូវសិក្សាឲ្យមានឫសមានគល់ហ្នឹងហើយកាលណាយើងដឹងតតាមគ្នាបើអ្នកមុនខុសអាក្រោយក៏ខុសដូចគ្នាដែរឃើញទេហ្នឹងហើយអញ្ចឹងបានបើសិនជារៀនតាមគ្នាមិនបាច់មានសាលាក្នុងលោកនេះគ្មានគ្រូបង្រៀនទេបោះគ្រូបង្រៀនហើយបើសិនជារៀនតតាមគ្នាវាអាចចេះជាងគ្រូបង្រៀនទៀតនោះហ្នឹងហើយ អញ្ចឹងបានលោកគ្រូចង់និយាយថានេះលោកគ្រូលើកយកចែកជាធម្មទានកុំឲ្យសួរលោកគ្រូអឺចេះមួយចប់ពីបន្តទៀតហ្នឹងហើយអញ្ចឹងយើងមើលហ្នឹងហើយមឹកយើងមើលនេះហេពិសាពិសាដើមឆ្នាំអញ្ចឹងមិនមែនមឹកកសិដើមឆ្នាំទៀតទេអញ្ចឹងកណាមឹកកសិដើមឆ្នាំបើយើងយកមឹកកសិស្មើនឹងខែពិសាចឹងអាមឹកកសិហ្នឹងក៏ដើមឆ្នាំចឹងរាប់ខែពិសាធ្វើអីឃើញទេមិនមែនមឹកកសិវាហៅថាឥឡូវអឺពិសាចឹងឥឡូវខែពិសា ពិសាពិសាអឺសូរិយៈសុក្រាពុទ្ធៈដល់ពេលមកកសិមកកសិក៏មិនដែរថាសូរិយៈសុក្រាពុទ្ធៈឃើញទេវាគឺវាជាន់គ្នាអញ្ចឹងអាពីរទៅតាមឆ្នាំមួយណាបើយើងយកពិសាពីតាមឆ្នាំហើយមកកសិលេងពីតាមឆ្នាំទៀតហើយឃើញទេអញ្ចឹងយើងមើលពិសាថ្ងៃលិចថ្ងៃអាទិត្យថ្ងៃកណ្ដាលថ្ងៃសុក្រថ្ងៃថ្ងៃពិសាថ្ងៃអាទិត្យថ្ងៃលិចថ្ងៃសុក្រថ្ងៃអណ្ដែតថ្ងៃពុធថ្ងៃកណ្ដាលដល់ខែមករាវាមកជាថ្ងៃអាទិត្យដែរគេជាន់គ្នាថ្ងៃអាទិត្យក៏ថ្ងៃលិចថ្ងៃសុក្រថ្ងៃអណ្ដែតថ្ងៃពុធថ្ងៃកណ្ដាលដែរអញ្ចឹងវាជាន់គ្នាអញ្ចឹងដូច្នេះมันអាចយកក្បួននឹងមកមើលឲ្យបានគ្រប់ក្បួនផ្សេងផ្សេងទៅជាមួយគ្នាបានទេបើយើងអាចមើលបានយើងមើលបានតែមួយជ្រុងហ្នឹងប៉ុន្តែអត់ទៅឲ្យឆ្ងាយគឺវាទៅដើរវាអត់ដល់ហ្នឹងហើយបុរាណពោលថាក្បួនងាប់កលាក្បួនវាអត់ដើរហ្នឹងហើយក្បួនដែលគ្រូបរិញ្ញានេះគឺក្បួនដើរដើរបានគ្រប់យ៉ាងហ្នឹងហើយដើរបានគ្រប់យ៉ាងមានតែការរៀនសូត្រនេះទើបយើងចេះហើយលោកគ្រូមិនចង់ថាបង្ហាញនេះបង្ហាញចេះតែមួយជ្រុងហ្នឹងទេតែបើអស់លោករៀនសូត្រអស់លោកពិតជាដឹងថាអូក្បួនលោកគ្រូក្តារទឹកខ្លាំងណាស់ពន្យល់ហើយអនុវត្តឃើញជាក់ស្ដែងក្បួនដែលខ្លាំងបំផុតមិនមែនក្បួនគ្រាន់តែថាគ្រាន់តែនិយាយចេះតតាមគ្នាហើយថាប្រកែនោះទេក្បួនដែលខ្លាំងបំផុតគឺក្បួនអនុវត្តជាក់ស្ដែងបានផលជាក់ស្ដែងឃើញជាក់ស្ដែងក្បួននោះឯងជាក្បួនដែលយើងត្រូវតែរៀនដោយខានមិនបានហើយច្បាស់លាស់តែម្ដងហ្នឹងហើយអញ្ចឹងដូចគ្រូនិយាយមិនអញ្ចឹងឯងគ្រូបញ្ជាក់ទៀតណាពិសាចេះអាសាត្រាបតបុតអសិកដិយើងបកមកមកកសិនេះវិញមកកសិចំលេខ3នេះមកលេខ3មកកសិបកមៀកប្រគុណចែកដល់ពេលចែកហ្នឹងឯងចែកយើងមើលចែកគេចាំនេះលេខសាយនេះនេះចែកនិងកដឹកដូចគ្នានេះសៅលេខឃើញទេអ្នកចេះទៀតដាក់សៅយ៉ាងមកសៅហើយគេរូបពុំមែនឃើញទេសៅលេខថ្ងៃខែចែកនិងខែកដឹកសៅលេខឃើញទេដល់ពេលថ្ងៃម្ដងថ្ងៃប្រហោះដល់ពេលថ្ងៃអង្គារថ្ងៃកដាលហ្នឹងហើយហើយអ្នកខ្លះយកខែចែកមួយទៀតនេះចែកគេយកអីនេះរកចែកចែកឃើញប្រហោះនេះចែកចែកយកប្រហោះនេះ5នេះឃើញទេច្រឡំអាហ្នឹងហ្នឹងច្រឡំអាហ្នឹងដល់កាលណាឃើញថ្ងៃផលលេខ5ដោយសារគេរាប់3គេរាប់កដឹកនេះហើយបកមកលើដើមនេះវិញមកកសេលេខភាសាវិញមកកសេបោះមៀកបគុណចែកឃើញចែកលេខ5ហ៎នេះលេខ5ហ៎ឃើញទេហើយលេខ5គេយកថាខែចែកថ្ងៃប្រហោះថ្ងៃលិចឃើញទេថ្ងៃអណ្ដែតថ្ងៃអង្គារថ្ងៃអាទិត្យថ្ងៃកណ្ដាលឃើញវាខុសគ្នាចឹងឃើញទេនេះបើយើងរាប់ពិសាដើមឆ្នាំមុនហើយមកកសេលេងហើយអញ្ចឹងគឺមកកសេនេះគឺដាក់ចំលេខ3វិញអញ្ចឹងបានន័យថាចែកនេះចែកនេះ ចែកនេះឬក៏ដឹកនេះវាត្រូវថ្ងៃសៅរ៍លិចថ្ងៃពហុអណ្ដែតថ្ងៃអង្គារកដាលដល់អាចែកនេះថ្ងៃពហុលិចអណ្ដែតថ្ងៃអង្គារថ្ងៃអាទិត្យថ្ងៃកដាលគឺអត់យកទេហ្នឹងហើយតែសម្រាប់គ្រូលោកគ្រូអត់យកទេណាយកអត់យកជាប្រើជាក្បួនទេធ្វើជាមង្គលធ្វើអីទេហ្នឹងហើយប៉ុន្តែក្បួនដែលគេចេះមួយជ្រុងហ្នឹងគេអាចយកប្រើបានដោយសារគេចេះប៉ុណ្ណឹងគេប្រើបានប៉ុណ្ណឹងគេយកប៉ុណ្ណឹងហើយហ្នឹងហើយហើយគ្រូនេះនិយាយនេះមិនមែនអំនួតអីទេគ្រាន់តែគ្រូនិយាយថាក្បួនហ្នឹងគេមើលបានច្រើនគេរៀបទម្រង់បែបនេះគេមើលបែបនេះគេមើលបានច្រើនបោះស្វាយជាងតែទម្រង់បែបហ្នឹងគេមើលបានតែប៉ុណ្ណឹងហ្នឹងសួរថាបើរាប់ថែមភាសាដើមភាសាលេខ1ហើយមកកសេបោះមកលេខ1ហ្នឹងហើយតែហើយលេខមិនដែរអីដូចគ្នាជាមួយនឹងខែភាសាតើវាត្រូវអត់ថាវាមិនខុសទេតែគូនិយាយខាងដើមហ្នឹងក្បួនវាមិនខុសទេប៉ុន្តែវាមើលបានតាមមកកាឡាហ្នឹងមួយជ្រុងហ្នឹងឃើញទេហ្នឹងហើយដូចឆ្នាំហ្នឹងណាយើងផ្សំឆ្នាំដាក់ទៅមួយជ្រុងរោគហ្នឹងវាព្យាបាលបានដល់ទៅពេលទៅផ្សំឆ្នាំរោគផ្សេងផ្សេងទៀតវាព្យាបាលបានទេតែតម្រង់របស់គ្រូដាក់មួយណាក៏ត្រូវដែរអ្នកឯងចង់ឈឺកាពះផ្សំទៅត្រូវអ្នកឯងចង់ឈឺថ្លើមដាក់ទៅត្រូវអ្នកឯងចង់ឈឺបេះដូងដាក់ទៅត្រូវអ្នកឯងចង់ឈឺពោះវៀនដាក់ទៅត្រូវវាត្រូវបានគ្រប់ជំងឺហ្នឹងអញ្ចឹងគេហៅថាក្បួនវាដើរវិលជុំដើរវិលជុំហ្នឹងហើយហ្នឹងគឺលោកគ្រូបញ្យល់ប៉ុណ្ណឹងចោះសង្ឃឹមថាកូនសិស្សមួយចំនួនតូចដែលមិនទាន់បានរៀនក្បួននេះពលាហើយសម្រាប់ដែលមហាជនប្រុសស្រីទាំងអស់លោកអាចារ្យអីឬក៏ប្រសងអីដែលបានសូមលោកគ្រូជួយធ្វើបទបង្ហាញនេះលោកគ្រូបានធ្វើបទបង្ហាញដល់សង្ខេបហើយព្រោះលោកគ្រូអត់សូវមានពេលចប់ទៅពេលហ្នឹងទៀតទៅបទដំណឹងលោកគ្រូនឹងបន្តបរៀនសិស្សតាមអនឡាញទៀតដែរអញ្ចឹងអត់មានពេលទេកណាសូមថ្លែងគុំលាសូមគោរពលា។